បាទសួស្តីបងប្អូនអរគ្នាចឹងខ្ញុំបង្ហាញពីរបៀបនៅក្នុងការប្រើជាមួយនឹង microphone មួយនេះអញ្ចឹងពេលដែលយើងបើកប្រអប់ទៅបងប្អូននឹងឃើញ microphone ពីរគ្រាប់ហើយនេះគឺជាដុំដែលយើងជាប់ជាមួយនឹងទូរស័ព្ទយើងអញ្ចឹងឧទាហរណ៍បងប្អូនប្រើជាមួយនឹង Android គឺយើងប្រើដូចនេះ Type C នេះហើយបើសិនជាបងប្អូនប្រើ iPhone តែប្រើដូចនេះគេហៅដូច Lightning នេះគឺបងប្អូនអាចដោតដូចនឹងដុំចូលមកតែអញ្ចឹងឥឡូវខ្ញុំមកសាកប្រើជាមួយនឹង Android អញ្ចឹងខ្ញុំដោតដោយ Type C នេះខ្ញុំសុំធ្វើការដោតចូលមកអូខេហើយអញ្ចឹងម៉ៃនេះពេលដែលយើងយកចេញពីប្រអប់មកគឺវាបើកឲ្យយើងអូតូតែម្ដងអូខេអញ្ចឹងបងប្អូនមើលនៅកន្លែងនេះគឺជាfunction អញ្ចឹងយើងមើលតាមជាក់ស្ដែងបងប្អូនណាអញ្ចឹងធ្វើកន្លែងនេះពេលដែលនេះគឺកណ្ដាលនេះភ្លើងកណ្ដាលនេះគឺជា function កាត់សំឡេងរំខានគេហៅថា noise reduction អញ្ចឹងពេលដែលយើងបើកដំបូងគឺវាចេញអញ្ចឹងតែម្ដងអញ្ចឹងដើម្បីឧទាហរណ៍ឥឡូវយើងចង់ដាក់សំឡេងបែប original អញ្ចឹងយើងចុចកន្លែងនេះបងប្អូននៅកន្លែងនេះបតុងពោលលឿងនេះគឺយើងចុចទៅដើម្បីដូរ function សំឡេងអញ្ចឹងណាហើយអ្នកយើងចុចមកคลิกមកគឺវាចូលមានន័យថាភ្លើងពណ៌ខៀវនេះវាបាត់ហ្នឹងគឺចូលទៅ function original sound ហើយចុះបើសិនជាបងប្អូនចង់ឲ្យវាមកវិញគឺយើងចុចគ្រាន់តែមកคลิกមកចុចមកคลิกមកគឺវាមកហើយបើយើងចង់បាត់ចង់ប្រើសំឡេង original sound គឺយើងចុចកន្លែងនេះប៊ូតុងពោលលឿងនេះមកคลิกមកហើយមួយទៀតfunction echo mode គឺយើងចុច2ដងយើងចុច2ដង double click កន្លែងនេះមក2ដងមកគឺវាចូលហើយមួយទៀតគឺបើសិនជាយើងចង់ mood សំឡេងបងប្អូនចុច3ដងមក1 2 3គឺវា mood សំឡេងបងប្អូនណាវាចេញពណ៌ក្រហមបែបនេះគឺវា mood សំឡេងហើយអញ្ចឹងដើម្បីឲ្យវាមកវិញគឺយើងចុច3ដងវិញឃើញទេ3ដងគឺវាមកពណ៌ខៀវហើយអញ្ចឹងអានេះនេះពេលដែលវាលោតលើងពណ៌ខៀវទាំង3ហ្នឹងគឺសំឡេង echo mode ហើយនឹងកាត់ខ្យល់តែបើសិនជាយើងចុចនេះឥឡូវពណ៌ខៀវអ្នកមានទេគឺ echo mode ដែរប៉ុន្តែវាលើកខ្យល់អញ្ចឹងណាឃើញអញ្ចឹងវាប្រើគឺមានតែប៉ុណ្្នឹងហើយពេលដែលមុននឹងយើងធ្វើការប្រើហ្នឹងគឺបងប្អូនត្រូវសាកថ្មឲ្យពេញសិនណាបងប្អូនណាចាំយកទៅប្រើ